សួស្តីទាំងអស់គ្នាខ្ញុំចង់ចែករំលែកពីវិធីសាស្ត្រដើម្បីបំបត្តិមុនរបស់នាងខ្ញុំអមរយៈនេះខ្ញុំធ្វើការថើបក្តៅថ្ងៃច្រើនមែនតើក៏ហើយជាក្តៅក្នុងឆនព្រោះអីអយើងចេញទៅត្រូវកម្ដៅថ្ងៃហើយយើងអត់សូវញ៉ាំទឹកទៀតវាអាចធ្វើឲ្យយើងក្តៅក្នុងអញ្ចឹងមករយៈនេះគឺឡើងមុននេះសារតែអត់សូវបានញ៉ាំទឹកច្រើនហើយថតនៅខាងខែត្រូវ5ថ្ងៃទៀតឡើងមុនឡើងសែតហ្មងហ៎តែអីណាងឯងឡើងជំហៀងមុខឡើងលើមុខចំក្តារមុខឯងនឹងពិបាកហ្មងអញ្ចឹងវិធីសាស្ត្រដែលអបំបត្តិមុនរបស់នាងខ្ញុំហើយកុំឲ្យមុននឹងឡើងមកទៅតែធំទៀតគឺនាងខ្ញុំប្រើថ្នាំមុនយូមីថ្នាំមុនយូមីនេះគឺមានប្រសិទ្ធភាពមែនតើអាចនិយាយថាជាថ្នាំទឹកហ្មងនៅពេលដែលអ្នកទាំងអស់គ្នាមានបញ្ហាមុនណាឡើងមុនឡើងអីអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើថ្នាំមុនយូមីនេះបានហើយវិធីសាស្ត្រស្រួលទេនេះថ្នាំមុនយើងគ្រាន់តែយកថ្នាំមុននឹងយកមកបតក់ចាំយកមកបតក់នៅកន្លែងនេះកន្លែងមានមុននេះអួយឈឺនេះកន្លែងនេះមកគឺជាការស្រាច់យើងចាំបាច់លាបពេញមុខឯងលុះតែមុនរបស់យើងច្រើននៅកន្លែងនេះអញ្ចឹងយើងលាបហើយតែយើងមិនលាបច្រើនពេកទេអញ្ចឹងដូចយើងយកមកបតក់នៅលើកន្លែងមុនអញ្ចឹងរយៈពេលតែប្រហែលថ្ងៃមុនរបស់យើងនឹងរៀបហើយលែងឡើងបន្តទៀតហើយអញ្ចឹងថ្នាំនេះគឺជាថ្នាំមុនពិសេសមែនតើអ្នកទាំងអស់គ្នាអាចទិញយកទៅប្រើប្រាស់បានមកប្រអប់គឺមានតម្លៃត្រឹមតែ$22ទេនេះគឺជាវិធីសាស្ត្រក៏ដូចជាការចែករំលែករបស់នាងខ្ញុំទៅអ្នកទាំងអស់គ្នាថាធ្វើម៉េចដើម្បីកុំឲ្យឡើងមុន